សួស្តីអ្នកទាំងអស់គ្នាដោយសារតែមានការសំណុំពរឲ្យខ្ញុំបង្ហាញអំពីការគូសនៅប្លង់ Telegram ខ្ញុំបានដាក់ការពិសោធន៍បណ្ដាមុនហ្នឹងដូច្នេះថ្ងៃនេះខ្ញុំសូមបង្ហាញអំពីការគូសបន្តិចដើម្បីជាជំនួយស្មារតីដល់អ្នកទាំងអស់គ្នាក្នុងការដំឡើងដូច្នេះក្នុងការគូសម៉ោងនេះគឺមានតែពីរចំណុចសំខាន់ទេចំណុចទី1គឺចេះអំពីការប្រើប្រាស់ scale ឲ្យត្រឹមត្រូវតាមវិធានការដែលបានកំណត់ជាប់មកតាមរយៈរូបភាពនិងទី2គឺយល់ដឹងអំពី concept នៃការដំឡើងគឺមានប៉ុណ្ណឹងឯងសម្រាប់ជំនាញក្នុងការគូសអនុវត្តសម្រាប់ខ្លងបានផ្ទះរបស់នេះផ្ទះរបស់នេះគឺមានជាន់អឺត្រូជាន់ឡៅទឿជាន់អឺអងនិងដំបូលតេរ៉ាគឺមួយកាហាត់ធំនេះនោះនៅខាងលើដូច្នេះខ្ញុំសូមបង្ហាញរូបដែលយើងត្រូវគូសនេះគឺរូបដែលយើងត្រូវគូសយើងអាចគូសបានដោយតាមដូចខាងក្រោមនេះជាដំបូងយើងអាចធ្វើការ import នៅរូបភាពចូលទៅកាន់ file setup ដោយចូលទៅ file import ហើយជ្រើសទីតាំងរូបភាពជ្រើសទីតាំងរូបភាពនេះគឺជាទីតាំងរូបភាពហើយសូមបែរនេះ complex ជ្រើសយកពីថា all support image chat ហើយយកពីថា image ហើយ import ពីដងពីការស្រាយជាងជំហរជំហានដំបូងដែលយើងត្រូវធ្វើនោះគឺយើងត្រូវធ្វើ scale ជាងយើងអាចចុចចំណុចឈាមដាក់ចំចំណុចកណ្ដាលនៃរូបហ្នឹងដើម្បីឈាម minimize នៅ error កាន់តែតូចតើតើគេអាចធ្វើទៅបានជាងយើងឃើញថាគម្លាត snap នេះវាអាចតកតងជាមួយគម្លាតនៅក្នុងនេះនៅក្នុង model information នេះយើងអាចធ្វើការសម្រាប់នៅក្នុង different នៅក្នុង different នៅក្នុងតើដូចនៅក្នុង model information ហ្នឹងហើយនៅក្នុង model information ហើយនៅក្នុង unit នេះ line snap នេះគឺយើងជ្រើសទូ import គឺយក1មីលីម៉ែត្រអញ្ចឹងវាថា1មីលីម៉ែត្រជាង snap ម្ដងណាចាំមកក្នុងករណីដែលអ្នកនរនេះមិន load ដូចខ្ញុំទេវាថាវាពិបាកចាប់ព័ត៌មានចំណុចកណ្ដាលខ្លាំងពេកគឺសូមស្រីកន្លែងនៅក្នុង model information បាញ់មិនឯងជាងមើលលទ្ធភាពចាក់ស្ដែងនៅក្នុងរូបភាពនេះយើងសង្កេតឃើញថាពីនឹងទៅនឹងគឺតែ 5.530 មីលីម៉ែត្រប៉ុន្តែធៀបពិតយើងចង់ឲ្យវាទៅជា5200 mm ពេលអាចជា sort T អាចជា control ចុចវា1ដាក់ឲ្យតាមមកពីមួយទៀតហើយវាយតម្លៃលេខ5200 enter ជាពាក្យ yes ជាការសាច់ដើម្បីឲ្យ zoom extend គឺ control shift sort E ជាសាកព្រោះយើងស្គាល់កញ្ញានៅពេលនេះគឺ scale របស់យើងប្រវែងដែលក្នុងហ្នឹងគឺទៅតាម different ដែលជាប់មកជាមួយហ្នឹងដែលមិនសិនក្នុងរូបនឹងឯងដូច្នេះបន្ទាប់ពីអញ្ចឹងហើយយើងអាចធ្វើការគូសបានហើយគឺយើងអាចធ្វើការគូសនៅលើនេះតែម្ដងយើងអាចធ្វើការ make component ទៅហើយយើង copy តាមតម្រងត្រង់ទ្រីងហ្នឹងទៅយើងអាចគូសតាមតម្រងត្រង់ទ្រីងហ្នឹងមកហើយយើងគូស copy តទៀត
ឬមកក៏យើងវាយតាមប្រវាយនៅជាប់ដូចហ្នឹងក៏បានដែរប៉ុន្តែការវាយលើប្រវាយនេះជួនកាលវា error error បន្តិចតិចដល់ពេលយើងវាយច្រើនដងទៅវាកាន់តែ error ពេញច្រើនអញ្ចឹងយើងអាចគូសលើរូបនេះតែម្ដងអញ្ចឹងយើងអាចចម្លងបានណាឃើញទេអញ្ចឹងយើងបានអញ្ចឹងយើងអាចធ្វើការចាប់នៅពីខ្សែប្រយោលដើម្បីគូសជាគូសជាគឺវាត្រូវប៉ុនសនហ្នឹងរូបនេះវាបែកអញ្ចឹងវាពិបាកក្នុងការចាប់យើងមើលដែរណាដូច្នេះយើងយកទៅសជាគោលហើយយើងអាចគូសបានណាប្រហែលអញ្ចឹងយើងអាចគូសបានឧទាហរណ៍អញ្ចឹងយើងអាចតម្លើងទៅសមកយើងតម្លើងមកវាយណាដែលយើងចង់តម្លើងសាកល្បងណាឧទាហរណ៍ប៉ុណ្្នឹងទៅហើយដូចគ្នាដែរទៅលើជាងគឺយើងធ្វើដូចនេះអញ្ចឹងទីតាំងណាដែលមាននៅប្រអួតយើងដាក់ប្រអួតមកអញ្ចឹងដើម្បីងាយស្រួលការយើងដឹងទីតាំងប្រអួតខាងណាយើងគួរតែបំបែកនេះបំបែកទៅរូបភាពនេះដូច្នេះខ្ញុំសូមធ្វើម្ដងទៀតដើម្បីយើងការយើងដឹងទីតាំងនៅកន្លែងណាកន្លែងណាចឹងដំបូងគឺយើងអាចធ្វើការបំបែករូបជាមុនគឺស្លេចនៅរូបហើយយើងយកពាក្យ explode explode តមកទៀតយើងធ្វើដូចមិនដែរយើងចាប់ខ្សែប្រយោលខ្សែប្រយោលធម្មតាមកយើងធ្វើចឹងដើម្បីងាយស្រួលការមើលទីតាំងតើកន្លែងណាមានពូឬមានពូចឹងណាចេះមកចឹងដល់ពេលយើងអាប់សេតរបស់នឹងឡើងមកគឺវាមានស្នាមដែលឲ្យយើងអញ្ចឹងយើងអាចធ្វើការគូសទៅវាស្រួលអញ្ចឹងណាអញ្ចឹងហើយអញ្ចឹងយើងអាចដឹងទីតាំងបានព្រោះបើអូបើយើងកំពុះប៉ុណ្ណេះយើងគូសមកវាស្រួលសម្រាប់យើងមកណាវាអាចអញ្ចឹងណាហើយយើងកុបពីឲ្យហើយទៅលឿនសម្រាប់យើងអញ្ចឹងអាចធ្វើការហូបដាច់តែម្ដងណាលឿនអញ្ចឹងហើយអញ្ចឹងរីឯការគូបន្តបន្តទៀតគឺដូចគ្នាការគូបន្តបន្តទៀតដូចគ្នារីឯ component ដូចជាតុកដូចជាអីហ្នឹងគឺយើងអាច copy component យកមកប្រើមកយើងអាចចូលទៅកាន់ component នេះយើងអាចចូលកាន់ component នេះហើយបើសិនយើងមាន internet ភ្ជាប់យើងវាយតែម្ដងទៅយើងចាំបានអីយើងវាយនឹងនឹងទៅអញ្ចឹងណាដូច្នេះ concept នៃការគូមានតែប៉ុណ្្នឹងទេដើម្បីឲ្យបោះយើងនឹងគឺងាយស្រួលក្នុងការគូឲ្យលឿនគឺអញ្ចឹងតែវាជួយសម្រួលយើងនៅពេលដែលមកចាក់ផ្ទះណាដែលគាត់មានប្លង់ដែលគាត់ពេញចិត្តទៅហើយយើងគ្រាន់តែចាំ modify ចំណុចមួយចំនួនគឺវាលឿនសម្រាប់យើងយើងគ្រាន់តែគូតាមតាមលើរបស់គេអញ្ចឹងណាយើងអាចធ្វើការ modify space កន្លែងណាដែលគាត់មិនចូលចិត្តឬមួយក៏តាមចំណងចំណូលចិត្តនឹងកម្មបញ្សិបនឹងការ design របស់យើងអាចធ្វើបានលឿនអូខេដូច្នេះការបង្ហាញនេះមានតែប៉ុណ្្នឹងទេគឺខ្លីហើយសង្ឃឹមថាអាចជួយអ្នកនរគ្នាគូសបានល្អវាជាប៉ុណ្្នឹងជាវីដេអូជួយស្មារតីឲ្យតាហៀងមើលទៅស្រួលចិត្តទទួលពិចារណាទេបើសិនជាមានកន្លែងណាមានបន្តទៀតអាចជួយក្នុង comment ឬមួយក៏នៅក្នុងបន្ទប់អរគុណជួបគ្នានៅមេរៀនក្រោយ